ក្នុងកិច្ចនៃបុណ្យសពនីមួយនីមួយញាតិញោមតែងឃើញគេរៀបចំផ្កាកាន់ទុក្ខបាទហើយនឹងការរៀបចំតុបតែងក្នុងរោងបុណ្យការតុបតែងនៅក្នុងកម្មវិធីបុណ្យសពកណាត់ដែលគេយកមកដេកយកមកតុបតែងគេយកពណ៌សហើយនឹងពណ៌ខ្មៅឃើញទេញោមណាគេមិនដែលយកពណ៌លឿងគេមិនដែលយកពណ៌ចម្រុះពណ៌ពណ៌ឆាតឆាយយកមកតុបតែងយកមករៀបចំដេកនៅក្នុងបុណ្យសពទេក៏ហ្នឹងគេហៅថាពណ៌កាន់ទុកដែរអញ្ចឹងមានពណ៌កាន់ទុកហើយនឹងមានផ្កាកាន់ទុកហើយកន្លែងខ្លះទៀតគេមានលិខិតរំលែកទុកនឹងសម្រាប់បុណ្យប្រសពឬក៏បុណ្យអិសរជនដែលគេមានកិត្តិយសមានឋានៈតួនាទីឬមានស្នាដៃអញ្ចឹងក៏គេរៀបចំពិធីមានសាររំលែកទុក្ខជាមួយនឹងក្រុមគ្រួសារនៃសពហើយនៅក្នុងឱកាសនេះអាត្មាលើកអំពីពណ៌ហើយនឹងផ្កាកាន់ទុក្ខការកាន់ទុក្ខនៅពេលដែលមានបុណ្យសពហើយគេតែងយកផ្កាផ្ការង្វង់មូលញាតិញោមឃើញគេធ្វើផ្កាណាបើពិធីមង្គលការគេផ្កាគេរៀបចំដូចបេះដូងអញ្ចឹងមែនទេញាតិញោមតគេរៀបចំផ្កាហ្នឹងគេកាច់គេពុតដូចបេះដូងអញ្ចឹងហើយគេអត់មានដាក់សរសេរអក្សរអីទេគ្រាន់តែដឹងថានឹងកន្លែងពិធីមង្គលការតែសពគេធ្វើមានមូលមានជ្រុងក៏បើមូលអានឹងសម្រាប់គេដាក់រូបថតរបស់សពហើយគេដាក់អង្គលគេតុបតែងដោយផ្កាស្អាតហើយផ្កាគេប្រើផ្កាពណ៌សតគេអត់ប្រើផ្កាពណ៌អីផ្សេងផ្សេងច្រើននេះគេប្រើផ្កាពណ៌សជាផ្កាពណ៌កាន់ទុកហើយមានសុំមានសុំផ្កាមួយទៀតគឺពណ៌គឺមូលមូលមានពីរគេដាក់ខាងស្ដាំមួយដាក់ខាងឆ្វេងមួយនៃសពក៏ហើយមានសរសេរអក្សរកណាត់ដែលសម្រាប់គេសរសេរអក្សរហ្នឹងកណាត់ពណ៌ខ្មៅហើយអក្សរពណ៌សម្ខាងគេសរសេរថាជារាព្យាធិមរណៈញោមធ្លាប់ឃើញណាហើយធ្លាប់ចាប់អារម្មណ៍ហ៎ម្ខាងទៀតគេសរសេរដាក់ថាអនិច្ចំទុក្ខំអនត្តាញាតិញោមមិនដឹងថាគេដាក់ហ្នឹងដាក់ដើម្បីអីទេមិនមែនដាក់ត្រឹមតែកាន់ទុកប៉ុណ្ណឹងទេគឺដាក់ដើម្បីដាស់តឿនដល់អ្នករស់ដែលចូលទៅចិត្តសពដែលចូលរួមក្នុងកំឡុងបុណ្យសពបានឃើញហើយបានដាស់តឿនសតិស្មារតីឲ្យចេះគិតចេះពិចារណាក៏គេដាក់ហ្នឹងដាក់ដើម្បីចឹងមិនមែនដាក់ឲ្យអ្នកស្លាប់ទេញោមណា តើបានទេញាតិញោមមិនមែនដាក់ឲ្យអ្នកស្លាប់ទេណាអ្នកស្លាប់ទៅទោះបីដាក់អីក៏លែងដឹងដាក់អីក៏លែងទទួលអារម្មណ៍អីទៀតហើយចង់ទៅហៅគាត់ចង់ទៅគក់ទៅច្របាច់ទាញដៃទាញជើងចង់និយាយស្ដីអីក៏លែងបានទៀតដែរព្រោះកាយនោះក្រោយពេលវិញ្ញាណទៅផុតហើយលែងដឹងហើយតព្រះអង្គសម្ដែងអាយុឧស្មាចវិញ្ញាណੰយទាកាយ៉ាងចហន្តេមੰអបវត្ថោតទាសេតិនិរដ្ឋੰវកលង្ករាំងអាយុក្តីភ្លើងធាតុក្តីវិញ្ញាណក្តីឲ្យតលះបង់នៅកាយនេះទៅកាលណាហើយកាយនេះក៏ដល់នៅសេចក្តីមិនគួរនឹងទុកដាក់ឲ្យនៅលើផ្ទះសបែងបានឡើយគេតែងនាំយកទៅចោលឲ្យដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រកប្រយោជន៍គ្មានឡើយអញ្ចឹងមានន័យថាពេលនោះរូបរាងកាយនៃសពគឺដូចជាអង្កត់អស់អញ្ចឹងបាទដែលគេយកទៅពុះយកទៅកាត់យកទៅជ្រៀកឬយកទៅដុតអត់ដឹងអីទេក៏នឹងក្រោយពេលវិញ្ញាណអាយុអស់ទៅផុតទៅផុតពីរាងកាយដែលយើងហៅថាស្លាប់ហ្នឹងអញ្ចឹងកម្រងផ្កាកាន់ទុកហើយនឹងអក្សរដែលសរសេរនៅនឹងកម្រងផ្កាកាន់ទុកនោះគឺដើម្បីដាស់តឿនយើងពីខាងស្ដាំហើយនិងពីខាងឆ្វេងឲ្យយើងមានសតិមានស្មារតីណែពេលដែលចូលទៅដល់សពតែយើងចូលទៅបុណ្យសពគេយើងតែងតែទៅចិត្តសពមែនទេញាតិញោមណាបើទោះបីគាត់អត់ដឹងមែនប៉ុន្តែដោយសេចក្តីស្រឡាញ់ដោយការរាប់អានគ្នាស្គាល់គ្នាគេតែងតែទៅក្បែរសពណាខ្លះក៏បានទៅប៉ើងមុខមើលណាហើយណាស់ខ្លះក៏បានទៅដុតធូបទៅនិយាយពាក្យសម្ដីមីអូនអើយមីនាងអើយអាអូនអើយអានាងអើយឬក៏យាយឬក៏តាឬក៏ពូឬក៏មីងសូមឲ្យបានទៅកាន់សុគតិភពចោះណាយើងដុតធូបជាការគោរពវិញ្ញាណក្ខន្ធសពហើយយើងពោលពាក្យទាំងអស់នេះបើអញ្ចឹងពាក្យនេះជាការដាស់តឿនយើងណាខាងមកខាងថាអនិច្ចំទុក្ខំអនត្តាអនិច្ចំប្រែថាម៉េចញាតិញោមចេះប្រែហ៎អឺញាតិញោមអនិច្ចំប្រែថាម៉េចប្រែថាមិនទៀងបើចេះទុក្ខំទុក្ខំប្រែថាទុក្ខចុះអនត្តាអនត្តាប្រែថាមិនមែនខ្លួនអធម៌នេះលោកឲ្យឈ្មោះថាសាមញ្ញលក្ខណៈធម៌សាមញ្ញលក្ខណៈធម៌ប្រែតែធម៌ជាធម្មតារបស់អ្នកស្រុកអ្នកភូមិអ្នកនិគមអ្នកជនបទគ្រប់ទីគ្រប់កន្លែងគ្រប់តកូលទាំងអស់មានគ្រប់គ្រប់គ្នាក៏គ្មានអ្នកណាមួយដែលថាមិនមានអនិច្ចំមិនមានទុក្ខំមិនមានអនត្តាទេមិនមែនជាធម៌របស់ប្រអិនប្រព្រំឬក៏អរុកអរិយទេប្រណតាទេជាធម៌របស់មនុស្សសត្វព្រមទាំងទេវតាមាព្រំទាំងអស់ក្នុងលោកបាទមិនមែនជាធម៌របស់តកូលនេះតកូលនោះទេអត់ទេអត់មានធម៌ផ្ដាច់មុខទេកើតមកតកូលរៀងរៀងខ្លួនម្ដាយឪពុករៀងរៀងខ្លួនរស់នៅមានជីវភាពផ្សេងផ្សេងពីគ្នាប្រកបកិច្ចការងារផ្សេងផ្សេងពីគ្នា ផលបុណ្យតិចច្រើនអីតិចជាងគ្នាប៉ុន្តែអ្វីដែលស្មើគ្នាគឺអនិច្ចំទុក្ខំអនត្តាបាទអញ្ចឹងទុក្ខំប្រែថាសភាពជាទុក្ខការទទួលនៅអនិច្ចារម្មណ៍អារម្មណ៍មិនជាទីសប្បាយមិនជាទីពេញចិត្តបាទព្រោះកំណើតកើតមកនៅក្នុងលោកសន្និវាសនេះត្រូវតែមាននៅសេចក្តីទុក្ខទុក្ខព្រោះចាស់ទុក្ខព្រោះឈឺទុក្ខព្រោះស្លាប់ទុក្ខព្រោះការចង្អៀតចង្អល់ចិត្តទុក្ខព្រោះការខឹងការក្រោធចងគំនុំគុំគួនអាឃាតជាបាតអ្នកដតីទុក្ខព្រោះប្រាថ្នាអីមួយហើយរបស់នោះមិនបានដោយប្រាថ្នាទុក្ខព្រោះរបស់ដែលជាទីស្រឡាញ់មានការបាត់បង់ទៅប្រត់ប្រាស់ទៅបាទទុក្ខព្រោះការប្រែប្រួលនៅឧបាទានការប្រែប្រួលទៅនៅខណ្ឌអាហ្នឹងសិតតែទុក្ខហ៎ញោមនៅមានទុក្ខជាច្រើនផ្សេងផ្សេងទៀតនេះទុក្ខខាងគ្មានណាមួយសុខរហូតទេអនិច្ចំមិនទៀងពាក្យថាមិនទៀងកំណត់មិនបានកំណត់មិនត្រូវមើលមិនច្បាស់ស្មានមិនបានដោយរដូវអញ្ចឹងរដូវភ្លៀងយើងដឹងថារដូវភ្លៀងមានភ្លៀងណាតែភ្លៀងយប់ក៏មិនដឹងភ្លៀងថ្ងៃក៏មិនដឹងដែរមែនទេញោមណោះជួនកាលសំបីមេឃល្ងិតតែយើងសម្គាល់ថាចិត្តភ្លៀងហើយបែរជាអត់ភ្លៀងខំលៀងពីងទុកហើយអត់ភ្លៀងវិញក៏មានគេទេវាកំណត់មិនបានអញ្ចឹងណាស្មានវាមិនត្រូវអញ្ចឹងណាបើសម័យឥឡូវហ្នឹងគេមានប្រដាប់មើលតាមទូរស័ព្ទថ្ងៃនេះភ្លៀងប៉ុណ្ណេះភាគរយថ្ងៃនេះមានភ្លៀងប៉ុណ្ណេះភាគរយប៉ុន្តែនៅអត់ទៀងដដែលទេណាញោមបើជួនកាលមើលអាកាសធាតុមើល weather គេបង្ហាញមកថាភ្លៀងប៉ុន្តែបែរជាអត់ភ្លៀងវិញក៏មានដែរបើអញ្ចឹងរដូវវាមិនទៀងចឹងឯងរឿងរៀងរាំងរឿងភ្លៀងក៏វាមិនទៀងយ៉ាងណាសភាវៈនៃជីវិតរបស់យើងក៏មិនទៀងទាត់ហើយមិនស្ថិតថេរចេរកាលទេកើតមកថ្វីត្បិតណាត្រូវឆ្លងកាត់វ័យ3បឋមវ័យមជ្ឈិមវ័យនិងបច្ឆិមវ័យវ័យបឋមពីក្មេងមករហូតដល់ខ្ទង់20 20ជាងហ្នឹង25មជ្ឈិមវ័យវ័យកដាលពីត្រឹម26ដល់50បច្ឆិមវ័យវ័យចុងក្រោយពីត្រឹម51ទៅរហូតដល់ថ្ងៃស្លាប់តើហ្នឹងបច្ឆិមវ័យវ័យចុងក្រោយប៉ុន្តែសេចក្តីស្លាប់អត់មានកំណត់ថាតើតែវ័យចុងក្រោយបានស្លាប់អត់ទេមែនទេញាតិញោមតើគឺសេចក្តីស្លាប់មានគ្រប់វ័យទាំងអស់មានគ្រប់វ័យអ្នកខ្លះក៏ស្លាប់បឋមវ័យអ្នកខ្លះក៏ស្លាប់ក្នុងមជ្ឈិមវ័យអ្នកខ្លះក៏ស្លាប់នៅក្នុងបច្ឆិមវ័យដោយទាយិកាសម្រិទ្ធវឿនគាត់ស្លាប់នៅក្នុងបច្ឆិមវ័យវ័យចុងក្រោយបើតែ52ទេតែចូលបច្ឆិមវ័យបាន2ឆ្នាំហាម៉ានអូ59ណាអូ59ច្រឡំ59ទៅចូលបាន9ឆ្នាំបើចូលក្នុងបច្ឆិមវ័យវ័យចុងក្រោយ ហើយយើងក៏មិនអស់ចិត្តដែរវ័យ59ហ្នឹងវ័យនៅក្មេងទៅបើសុខភាពល្អមាំទាំនៅប្រយបើធ្វើកិច្ចការងារអីនៅបានហើយក៏ធ្វើឲ្យយើងនឹងមិនអស់ចិត្តមិនគួរណាគាត់ស្លាប់សោះមែនទេញាតិញោមណាមិនគួរណាគាត់ស្លាប់អាយុប៉ុណ្ណឹងនៅក្មេងដែរតែដល់គិតឲ្យស៊ីជម្រៅទៅនៅក្នុងធម៌មានអ្នកខ្លះនោះស្លាប់ក្មេងជាងគាត់ទៀតអ្នកខ្ទង់40ក៏មានស្លាប់ខ្ទង់30ក៏មានស្លាប់អត់មានអ្នកខ្លះស្លាប់តាំងពីកុមារភាពមកអាយុ3 4ឆ្នាំស្លាប់ឃើញទេញោមតស្លាប់យប់ក៏មិនដឹងស្លាប់ថ្ងៃក៏មិនដឹងស្លាប់ក្នុងអាយុប្រមាណក៏យើងកំណត់អត់បាននេះហើយជាសភាពមិនទៀងនៃជីវិតរបស់សត្វលោកទី3អនត្តាប្រែមកថាមិនមែនខ្លួនញាតិញោមខ្លះថាមិនមែនខ្លួនមិនបើខ្ញុំកណាមានខ្លួនខ្លួនខ្ញុំកណាឈ្មោះចេះចេះកពោះប៉ុណ្ណេះប៉ុណ្ណេះក្នុងអត្តសញ្ញាណប័ណ្ណបានសម្រាប់សម្គាល់ខ្លួនក៏បញ្ជាក់មកថាមានខ្លួនមានបជ្រុយមានភូមិកំណើតកើតជានេះជាការសន្មត់ទេញោមតើជាការសន្មត់ទេមានស្រីមានប្រុសមានយើងមានបើដោយបរមត្តហ្នឹងគឺអត់មានខ្លួនទេដូចយើងថាផ្ទះផ្ទះញោមទៅចង្អុលទៅចំឲ្យដល់ផ្ទះតែម្ដងរកផ្ទះអត់ឃើញទេចង្អុលចំចិញ្ចាំងចិញ្ចាំងចង្អុលចំពងអួចពងអួចចំកម្មចដើកម្មចដើដូចញោមថានោះឯងដូចគុណផិនវុធីទៅក្រេកផ្សាតនាងខ្មៅបើបាចង្អុលវាចម្ងាយណាឥឡូវញោមមកចុចឲ្យចំមកឲ្យដល់តាណាទៅលោកផិនវុធីកន្លែងណាចង្អុលឲ្យដល់តិចមើលតណាចង្អុលចំកន្លែងនេះពលចង្អុលមកឲ្យដល់កន្លែងនេះស្លឹកត្រចៀកចំកន្លែងនេះណែចំកន្លែងនេះមាត់ចំកន្លែងនេះជើងចំកន្លែងនេះដៃអញ្ចឹងកន្លែងណាកន្លែងណាផិនវុធីកន្លែងណាតអត់មានទេណាចឹងផិនវុធីនេះគ្រាន់តែជាការសន្មត់ទៅលើអត្តភាពមួយដើម្បីងាយសម្គាល់ងាយចំណាំស្រួលហៅស្រួលរកស្រួលប្រើស្រួលស្រួលនិយាយដើមមែនទេញាតិញោមបើគ្រាន់តែស្រួលចឹងតាដូចណាំចន្ទធូចង្អុលឲ្យដល់រកណាំចន្ទធូអត់ឃើញតែហេតុអីបានត្រូវដាក់បញ្ញត្តិឈ្មោះហ្នឹងទៅលើអត្តភាពមួយហ្នឹងដើម្បីងាយស្រួលម្ដាយឪពុកគាត់កំណត់គាត់ចំណាំគាត់ហៅណាហើយពេលគាត់ការសំណុកប្រពន្ធគាត់ចំណាំព្រោះចន្ទធូមិនមែនមានតែគាត់ទេមានគេផ្សេងក៏មានឈ្មោះចន្ទធូប៉ុន្តែចន្ទធូប្តីគេនេះចន្ទធូប្តីខ្ញុំមែនទេញាតិញោមណាព្រោះតែដល់សភាពពិតគ្មានណាំចន្ទធូគ្មានលោកផិនវុធីទេបាទគ្រាន់តែជាអត្តភាពមួយដែលកើតឡើងដោយបញ្ញាពិសង្ខាបុណ្យប្រជុំតតែងបានមកមានខណ្ឌមានធាតុមានអាយតនៈមានអាយុមានវិញ្ញាណអាស្រ័យហើយប្រព្រឹត្តទៅតែប៉ុណ្ណោះប្រព្រឹត្តទៅតែប៉ុណ្ណោះ យើងមិនអាចធ្វើជាអិសរៈទៅលើអត្តភាពមួយនេះ បង្កប់បញ្ជាកំណត់ថាកុំចាស់កុំឈឺកុំស្លាប់អត់បានទេហាមឃាត់អត់បានទេណាញោមណាបាទបើហាមឃាត់បានមិនមែនញោមញោមព្រមចាស់ទេបាទមកពីឃាត់មិនបានបានជាញោមព្រមចាស់តាមនឹងទៅតាមដំណើរទៅទៅម៉េចអាយុប៉ុណ្ណេះហើយបើស្បែកវាមិនជ្រួញបន្តិចវាចម្លែកហើយអាយុប៉ុណ្ណេះហើយបើសក់វាមិនស្កូវទៀតក៏វាវាចម្លែកអញ្ចឹងវារឿងធម្មតារបស់ចាស់ប៉ុន្តែសួរថាត្រេកអរទេចាស់អញ្ចឹងអត់ត្រេកអរទេមិនចង់អញ្ចឹងទេបើមានវិធីណាកិច្ចរួចកែច្នៃបានប្រកាសជារកវិធីកិច្ចវិធីកែច្នៃហើយគ្រប់ជនជាតិទាំងអស់គ្រប់មនុស្សទាំងអស់នៅលើផែនដីនេះសត្វតែដូចគ្នាអញ្ចឹងទាំងអស់ដូចតែគ្នាហ្នឹងណាអត់មានអ្នកណាជនជាតិណាដែលគេរស់នៅឲ្យក្មេងរហូតតែដល់ថ្ងៃស្លាប់ស្លាប់ប្រុសត្មងអត់ទេដូចគ្នាអញ្ចឹងអញ្ចឹងពាក្យនេះក៏គេសរសេរនៅលើកម្រងផ្កាកាន់ទុកនឹងដែរដើម្បីឲ្យយើងបានត្រេះរិះបានពិចារណាដាស់តឿនយើងកុំឲ្យភ្លេចថាយើងអ្នកនៅរស់នេះណាក៏មិនខុសអំពីអ្នកដែលស្លាប់កំពុងតែស្ដោកស្ដឹងនៅលើគ្រែឬនៅក្នុងមឈូសនឹងដែរអត់ខុសគ្នាទេបាទថ្ងៃណាមួយព្រោះតែអនិច្ចំទុក្ខំអនត្តានេះក៏យើងនឹងដល់ថ្ងៃដែលត្រូវដេកស្ដោកស្ដឹងដូចតែអ្នកនឹងចឹងដែរអានឹងដាស់តឿនយើងណាញោមណាបាទនឹងមួយផ្នែកទៅមួយផ្នែកទៀតកម្រងផ្កាមួយផ្សេងទៀតគេសរសេរដាក់ជារាព្យាធិមរណៈបាទហើយដាក់ខាងស្ដាំក៏បានដាក់ខាងឆ្វេងក៏បានដែរបាទដាក់មួយណាខាងណាក៏បានដែរអត់ចេះទាស់ទេជារាព្យាធិមរណៈជារាប្រែថាចាស់ប្រែថាត្រុតត្រោមប្រែថាក្រំគ្រាព្យាធិប្រែថាជំងឺដំកាត់មរណៈប្រែថាស្លាប់បន្ទាប់ពីស្លាប់ទៅណោះគេសរសេរចំណុចទី1ខាងដើមមកជាតិបាទអញ្ចឹងស្លាប់ហើយមានជាតិមានជាតិហើយមានចរិយាមានចរិយាហើយក៏មានមរណៈអញ្ចឹងធម៌ហ្នឹងធម៌វិលវល់អសរហ្នឹងគេដាក់នឹងកម្រងការកាន់ទុករង្វង់មូលអត់ដូចសុំរូបថតគេធ្វើជ្រុងឯងរង្វង់មូលហ្នឹងគឺដូចសង្សារវដ្តចឹងញោមដល់បានហើយញាតិញោមណាខាងផ្លាកដែលគេសរសេរថាអនិច្ចំទុក្ខំអនត្តាក៏រង្វង់មូលផ្លាកដែលគេសរសេរថាជារាជាតិជារាព្យាធិមរណៈក៏រង្វង់មូលបញ្ជាក់ឲ្យឃើញថាក្នុងសង្សារវដ្តនេះគ្មានអីក្រៅពីអនិច្ចំទុក្ខំអនត្តាហើយក៏គ្មានអីក្រៅពីជាតិជារាព្យាធិនិងមរណៈនឹងទេបើនឹងដាស់តឿនយើងដែរណាញោមមានជាតិកំណើតនាំឲ្យមានជារាជារានាំឲ្យមានព្យាធិហើយបន្ទាប់ពីព្យាធិទៅមរណៈមរណៈហើយត្រូវមានបដិសន្ធិចាប់កំណើតក្នុងអត្តភាពថ្មីទៀតបើមកជាមនុស្សទៀតមានជារាព្យាធិមរណៈទៀតបាទចឹងគួរឲ្យធុញទ្រាន់គួរឲ្យនឿយណាយណាស់សម្រាប់យើងជាបុថុជនដែលមាននៅអវិជ្ជា ហើយមិនដឹងច្បាស់អំពីសេចក្តីទុក្ខព្រោះជាតិជារាជាធិមរណៈព្រោះអនិច្ចំទុក្ខំអនត្តាអនត្តាយើងយល់ឃើញថាការកើតជារឿងសបាយរីករាយជារឿងល្អកើតជាមនុស្សក្តីកើតជាទេវតាក្តីល្អប៉ុន្តែសម្រាប់ព្រះអរិយបុគ្គលដែលលោកបានឃើញច្បាស់នៅអរិយសច្ចធម៌លោកអត់ត្រេកអរនឹងការកើតទេលោកធុញធុញកើតតធុញណាធុញកើតហើយកើតទៀតកើតហើយចាស់ចាស់ឈឺឈឺស្លាប់ស្លាប់ហើយកើតទៀតជាតិខ្លះត្រូវភ្លាត់ធ្វើអំពើអាក្រក់ទៅកើតក្នុងអបាយភូមិត្រូវភ្លើងឆេះក្នុងនរករងទុក្ខក្នុងប្រែតអាកើតហើយកើតទៀតហ្នឹងណាទុកហើយទុកទៀតហ្នឹងណាអត់មានទីបញ្ចប់អញ្ចឹងលោកធុញតាញោមលោកធុញលោកនឿយណាយណាដូចយើងអត់ចេះធុញទេទៅធុញអីស្លាប់ហើយកើតកើតហើយស្លាប់តម្រាំស្លាប់អាយុ70អាយុ80បានស្លាប់និយាយខ្លះចឹងខ្ជិលធុញបើហូបបាយមួយថ្ងៃ3ពេលអត់ធុញផងញោមរាល់ថ្ងៃហូបបាយមួយថ្ងៃ3ពេលញោមមានធុញណាណាញាតិញោមហើយនឹងតែប្រមាណម៉ោងដល់ពេលបាយម្ដងពេលព្រឹកម៉ោង6ទៅម៉ោង7ជ្រុលម៉ោងដល់ម៉ោង8មួយពេលតហូបហើយមិនទាន់ដឹងឯណាផងម៉ោងមកដណ្ដប់ហូបទៀតហូបហើយធ្វើនេះធ្វើនោះទៅនេះទៅនោះបន្តិចម៉ោង4ម៉ោង5គិតគូររឿងហូបទៀតបាទហើយរាល់ថ្ងៃបើញោមតាំងកើតមកមានថ្ងៃណាញោមអត់ហូបសុទ្ធហ្មងមួយយប់មួយថ្ងៃ24ម៉ោងដឹងតែហូបរហូតចឹងហ្មងតរាងកាយនេះវាត្រូវការអាហារអញ្ចឹងធ្វើម៉េចសពេសត្តាអាហារដ្ឋិតិកាសពសត្វទាំងឡាយត្រូវការអាហារអាហារនេះដើម្បីធ្វើឲ្យរាងកាយហ្នឹងប្រព្រឹត្តទៅបានត្រូវទ្រង់រាងកាយអាហ្នឹងយើងត្រូវហូបប៉ុន្តែយើងដឹងតែរហូមញោមខ្លះហ្នឹងគាត់ខ្ជិលរោមហូបគាត់អត់លុយអត់កាក់ហើយបើមិនដឹងថាឆ្នៃមុខអីដើម្បីបានហូបគាត់ចេះថាអើយអញធុញអីធុញចិត្តដល់ម៉ោងបាយទៀតដឹងបានហូបអីហូបបាយធុញណាប៉ុន្តែមិនមែនធុញអារឿងសកម្មភាពដដែលដដែលទេធុញអារឿងមិនដឹងលៃមុខអីទេមែនទេញាតិញោមធុញតែអញ្ចឹងទេបាទអញ្ចឹងសម្រាប់បថុយជនណាចំពោះការកើតនិងការស្លាប់អត់ចេះធុញទេអត់ចេះនឿយណាយទេចេះតែសប្បាយហើយតែសម្រាប់អរិយបុគ្គលលោកធុញព្រោះថាឲ្យតែកើតមកឃើញទុក្ខនៅក្នុងនឹងច្រើនតមិនថាកំណើតត្រូវជួបជារាជាធិមរណៈមិនថាកើតមកហើយត្រូវរងនៅសេចក្តីទុក្ខលំបាកនៅក្នុងការចិញ្ចឹមជីវិតអីផ្សេងផ្សេងហើយចិញ្ចឹមថារស់ទៅអត់រស់ដដែលចុងក្រោយក៏ត្រូវស្លាប់អញ្ចឹងលោកនឿយណាយលោកកសាងនៅបុណ្យបារមីពីអតីតជាតិមកដើម្បីរួចផុតចាកទុក្ខជាតិចុងក្រោយរបស់លោកបានប្រហារបង់នៅកិលេសដោយសមុច្ឆេទគឺផុតស្រឡះដោយអរហត្តមគ្គញ្ញាណអស់ហើយអវិជ្ជាអស់ហើយនៅតណ្ហាអញ្ចឹងលោកនិព្វានពាក្យថានិព្វានហ្នឹងគឺរលត់អស់ហេតុដែលនាំឲ្យកើតទៀតហើយតើបានទេញាតិញោមបាទក្នុងកំឡុងពេលដែលលោកមិនតាន់អស់បច្ចុប្បន្នជីវិតនៅការរស់នៅនៅមានលោកធុញនឹងការកើតនឹងឯងនឿយណាយណាដូចជាព្រះរាហុល ញាតិញោមធ្លាប់ឮពនាមព្រះរាហុលទេព្រះរាហុលជាបុត្ររបស់ព្រះសិទ្ធត្ថអកាលដែលព្រះសិទ្ធត្ថចេញបួសព្រះសិទ្ធត្ថហ្នឹងពពុទ្ធយើងហ្នឹងណាកាលមិនទាន់បួសឈ្មោះថាព្រះសិទ្ធត្ថថ្ងៃដែលព្រះសិទ្ធត្ថចេញបួសថ្ងៃដែលព្រះរាហុលលោកប្រសូតអញ្ចឹងពេលដែលព្រះអង្គទៅបួសបាន6ឆ្នាំបជនចេញបួស29បានត្រាស់ដឹងបជន35អញ្ចឹងអាយុរបស់រាហុលថ្ងៃដែលព្រះអង្គបានត្រាស់ដឹងអាយុ6ឆ្នាំក្រោយពីត្រាស់ដឹងហើយព្រះអង្គទ្រង់បានឲ្យរាហុលបានបួសអាយុ7ឆ្នាំពេលដែលព្រះអង្គយាងចូលនគរពមាតាឲ្យទៅសុំកំណប់ទ្រព្យដើម្បីបានសោយរាជស្នងពីបបិតាព្រះនាងពំពាអ្នកប្រើកូនទៅណាព្រះអង្គមិនឲ្យទ្រព្យនៅក្នុងលោកនេះទេព្រះអង្គឲ្យនៅលោកកតរៈទ្រព្យគឺអរិយទ្រព្យហើយឲ្យព្រះសារីបុត្រហ្នឹងពំបួសព្រះរាហុលបាទពំបួសហើយប្រតិបត្តិព្រហ្មចរិយធម៌មិនបានប្រមាណក៏បានជាព្រះរហន្តក្នុងបជនក្មេងទេញោមបាទបានជាព្រះរហន្តមួយព្រះអង្គហើយអធិស្ឋានលោកលែងប្រកាន់ខ្លួនលោកអត់មានប្រកាន់ខ្លួនថាមានតួខ្លួនទេតអត់មានទេរាងកាយរបស់លោកលោកមិនផ្គត់ផ្គង់មិនទំនប់បំរុងអីទេត្រឹមតែដើម្បីបាននៅជីវិតិន្ទ្រីប្រព្រឹត្តទៅអនុគ្រោះដល់ព្រហ្មចរិយធម៌ប៉ុណ្ណឹងឯងពេលខ្លះលោកសឹងបន្ទប់ទឹកបាទសឹងបន្ទប់ទឹកអត់មានចាំបាច់តកន្លែងល្អកន្លែងសមរម្យទេពីព្រោះលោកអត់មានយល់ថាមានកាយដើម្បីស្រួលទៀតផងលោកនឿយណាយលោកធុញទ្រាន់នឹងរូបកាយនេះបានទេញាតិញោមបាទលោកធុញទ្រាន់លោកនឿយណាយជាមួយរូបកាយហ្នឹងណាពេលខ្លះលោកសឹងបន្ទប់កន្លែងស្រង់ទឹកអីហ្នឹងក៏មានណាបាទហើយលោកដូចជាបរិនិព្វានក្នុងបច្ចុប្បន្ន31ឆ្នាំអធិដ្ឋានបច្ចុប្បន្នរបស់លោកឲ្យអស់បច្ចុប្បន្នប៉ុណ្ណឹងទៅលោកធុញទ្រាន់នឿយណាយនៅក្នុងអត្តភាពណាដែលមាននៅសេចក្តីទុក្ខមកបៀតបៀនជារឿយរឿយលោកអត់សប្បាយចិត្តនឹងការបាននៅអត្តភាពដែលបរិបូរដោយរោគសម្បូរដោយរោគនឹងទេបាទនេះសម្រាប់ព្រះអរិយបុគ្គលណាញាតិញោមណាណាអាហ្នឹងអ្វីដែលយើងត្រូវដឹងពីអត្តន័យខ្លឹមសារនៃកម្រងផ្កាកាន់ទុក្ខដែលគេសរសេរអនិច្ចំទុក្ខំអនត្តាហើយនឹងជាតិជរាព្យាធិមរណៈឲ្យដឹងផងចឹងថ្ងៃក្រោយចូលរោងបុណ្យពេលឃើញគេដាក់ផ្កាកាន់ទុក្ខអញ្ចឹងយើងឃើញហើយយើងពិចារណាបើទោះបីជាថាមិនធ្វើឲ្យយើងនឹងមានចិត្តលះបង់នៅកិលេសតណ្ហាអីយ៉ាងណាក៏បានដាស់តឿនយើងមិនឲ្យភ្លេចពីអនិច្ចំទុក្ខំអនត្តាពីជរាព្យាធិមរណៈនឹងដែរណាញោមណាអប់រំចិត្តយើងចម្រើនបញ្ញារបស់យើងណាធ្វើឲ្យយើងនឹងបន្តបង់នៅអត្តានុបាទានខណ្ឌគឺការប្រកាន់មមនៅក្នុងខណ្ឌថាជារបស់ខ្លួនណាហើយងាកមករកអ្វីដែលត្រូវប្រព្រឹត្តត្រូវប្រតិបត្តិងាកមកពណ៌កណាត់ដែលគេរៀបចំណានៅរោងបុណ្យមានពណ៌សមានពណ៌ខ្មៅនេះញោមនឹកឃើញកណាត់នេះបាទបើជាបុណ្យបច្ច័យ4ជាបុណ្យចម្រើនបជនអូគេមានកណាត់ច្រើនពណ៌ប មានពណ៌លឿងផងពណ៌ក្រហមសមពណ៌ខៀវផងពណ៌បៃតងផងច្រើនពណ៌គេតុបតែងស្អាតតែដល់បនសពកន្លែងណាក៏គេយកតែពីរពណ៌ហើយមិនមែនតែប្រពៃណីយើងទេណាអាត្មាទៅនៅអាមេរិកក៏ចឹងជនជាតិគេដែលគេរស់នៅឯណោះពេលដែលមានអ្នកស្លាប់មានអីគេរៀបចំកណាត់រៀបចំអាអឺទៀនធូបអារៀបចំដើម្បីបញ្ជាក់ថាគេកាន់ទុកក៏គេមានពណ៌ចឹងដែរហ្នឹងបើគេមានពាក់នឹងអាវក៏មានបញ្ជាក់ថាគេកំពុងកាន់ទុកណាអញ្ចឹងពណ៌សពណ៌ខ្មៅណាពណ៌សពណ៌ខ្មៅបើយើងប្រៀបធៀបទៅជាមួយនឹងពេលវេលាសម្រាប់ដំណើរនៃជីវិតរបស់យើងពណ៌សដូចពេលថ្ងៃពណ៌ខ្មៅដូចពេលយប់ពណ៌សថ្ងៃពណ៌ខ្មៅយប់ចឹងក្នុងដំណើរជីវិតយើងវាអត់មានអីក្រៅពីថ្ងៃហើយយប់ទេបាទតាំងញោមកើតមកដឹងក្តីមករហូតមកដល់ពេលនេះមានតែពេលថ្ងៃហើយពេលយប់មែនទេញាតិញោមដែលយើងកន្លងមកណាកន្លងថ្ងៃកន្លងយប់បានមួយថ្ងៃមួយយប់កន្លងថ្ងៃកន្លងយប់ទៀត7ដងបានមួយសប្តាហ៍កន្លងថ្ងៃកន្លងយប់បាន30ថ្ងៃមួយខែកន្លងថ្ងៃកន្លងយប់365ដងបានមួយឆ្នាំ365ថ្ងៃឃើញទេញោមបាទអញ្ចឹងទាំងថ្ងៃទាំងខែទាំងឆ្នាំវាអត់មានអីក្រៅពីថ្ងៃហើយយប់នឹងផងណាថ្ងៃហើយយប់យប់ថ្ងៃថ្ងៃយប់យប់ថ្ងៃឥឡូវព្រោះតែយប់ហើយថ្ងៃថ្ងៃហើយយប់សក់ស្កៅសពងថ្មិញជ្រុះថ្មិញអង្គើស្បែកជ្រាវជ្រួញគេណែញោមតែកន្លងទៅបើអញ្ចឹងថ្ងៃយប់ដែលកន្លងទៅនេះមិនមែនទៅដោយអត់ប្រយោជន៍ឡើយគឺកន្លងទៅដោយនាំនៅអត្តភាពរបស់យើងនាំនៅអាយុរបស់យើងឆ្ពោះទៅមុខអត្តភាពយើងឆ្ពោះទៅរកអីអាយុយើងឆ្ពោះទៅរកអីណែញាតិញោមត្រូវដឹងដែរណាញោមបាទថ្ងៃយប់ដែលកន្លងផុតទៅនាំយកនៅអត្តភាពធ្វើឲ្យអត្តភាពយើងនេះប្រែប្រួលចាស់ឥឡូវមមដូចមុនទៀតអត់ចង់ងើបរត់រត់ប្រយដូចពីក្មេងទៀតអត់ចង់អង្គុយអង្គុយព្រុសដូចមុនទៀតអត់ចង់ងើបងើបព្រឹចដូចមុនទៀតអត់ចង់លោតចង់ហក់ចង់កឆេងចង់អីខ្លះចង់លីចង់សែងឲ្យដូចមុនបានទៀតអត់អត់ទេព្រោះតែថ្ងៃកន្លងផុតទៅយប់ថ្ងៃថ្ងៃយប់ឥឡូវនេះខ្ញុំចាស់ហើយត្រុតត្រោមហើយក្រំគ្រាហើយណាអង្គុយទៅរកអីកាន់តិចសិនមិនដាក់អង្គុយប៉ុកនៅហ្នឹងបើថាចង់បដូរកន្លែងមើលល្មមមអត់ក្រោកអីតកិលខ្ជិលក្រោកហ៎ព្រោះអាក្រោកក៏បាក់ពេលទៅអង្គុយវិញក៏បាក់អត់ត្រូវពេលក្រោកទៅរកអីតោងតោងហើយស្រួលស្រួលហ្នឹងតមានអ្នកជួយញ៉ាំងទៀតហើយលន់មាត់អឺបានផុតហ្នឹងឃើញទេតចឹងរាងកាយហ្នឹងណាដែលកន្លងមកជាមួយថ្ងៃខែឆ្នាំយប់ថ្ងៃថ្ងៃយប់ហ្នឹងណាមកអញ្ចឹងអស់ហើយណាញោមណាមកអញ្ចឹងអស់ហើយហើយមិនមែននៅត្រឹមហ្នឹងទេណាតែច្រឡំទៅខ្ញុំបែបឈប់ត្រឹមហ្នឹងហើយឈប់ចាស់ទៀតហើយឈប់យ៉ាប់យ៉ឺនឈប់វេទនាជាងហ្នឹងទៀតហ៎អត់ទេទៅមុខទៅរឹតទៅវេទនារឹតទៅវេទនាឥឡូវនេះ នៅដើរបានខ្លះនៅអង្គុយបានខ្លះអាហ្នឹងនៅមានមុខក្នុងស្រុកភូមិមានទុកមានតរៈមានរវល់មានអីនៅចូលរួមបានប្រឹងចូលទៅដល់កន្លែងបុណ្យគេកន្លែងពិធីគេអូអ៊ំអញ្ជើញមកដែរមករួចដែរណោះអាហ្នឹងទៅតឹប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 ត្រឹកចេះប្រឹងតនៅដើររួចចេះមកកុំអោបាត់មុខបើតាមទៅវាពិបាកតាមទៅវាវេទនាវាឈឺចុកវាចាប់វាពិបាកដើរពិបាកអង្គុយពិបាកដេកអញ្ចឹងខ្ញុំមកមិនបានទេប៉ុន្តែដោយសារចោលវាមិនកើតមកទាំងប្រឹងទេប្រាប់គេអញ្ចឹងទៀតញោមអើយញាតិញោមមកនេះមកទាំងប្រឹងទេមិនអូនហើយអាអូនហើយមកទាំងប្រឹងទេហើយនៅប្រឹងបានចេះប្រឹងទៅដល់អញ្ចឹងអាហ្នឹងនៅមានមុខតាមផ្ទះតាមកម្មវិធីមានរវល់មានអីអត់យូរទេណាទៅមុខបន្តិចទៀតគេបាត់មុខវិញហ่ะគេបាត់មុខកម្មវិធីណារវល់ណាក៏លែងឃើញហេតុអីបើលែងឃើញដើរលែងរួចទៅឆ្ងាយលែងកើតដល់អ្នកបាត់ឯងចេះឆ្ងល់បាត់ចៃដន្យទៅដើរកាត់មកផ្ទះជួបឃើញវគ្គអើយយាយចាអេយាយដូចបាត់មុខយូរខានជួបយូរ3 4ឆ្នាំហ្នឹងណាពីមុនឲ្យតែមានរវល់ស្រុកភូមិមិនថាសោតកៅដាមិនថាគេការកូនមិនថាបនសព7ថ្ងៃបនបច្ច័យ40000ជនឲ្យតែមានរវល់អត់ដើរឃើញបាត់មុខសោះចេះអញ្ចឹងមុនឆ្លើយគេមុនឆ្លើយគេចេះតាមអីមុននៅដើរបាននៅតស៊ូបានចេះប៉ឹងទៅតែឥឡូវនេះ2ឆ្នាំ3ឆ្នាំនេះខ្ញុំទៅណាលែងរួចហើយកូនគេលែងឲ្យទៅផងវាពិបាកអត់អ្នកជូនផងហើយអាសុខភាពយើងរាងកាយយើងវាពិបាកផងពិបាកដើរពិបាកអង្គុយពិបាកងើបពិបាកក្រោកពិបាកឥឡូវតែកវិចកវិលកវិចកវិលក្នុងភូមិក្នុងផ្ទះហ្នឹងទេកវិចកវិលមែនញោមកវិចកវិលណាកូនចៅណាគេធ្វើបន់រៀងឆ្ងាយបន្តិចគេចង់ឲ្យទៅតើគេយកឡានមកដឹកបន្តទៅរួចពីមុនតែដើរក៏បានធាក់កង់ក៏បានឥឡូវទៅគេយកមកឡានហើយគេតគេលើកគេដាក់បាចឹងខ្ជិលចឹងមាននៅផ្ទះហ្នឹងឯងកវិតកវិលក្នុងភូមិក្នុងផ្ទះខ្លះក្រៅផ្ទះបន្តិចទៅក្រោយផ្ទះបន្តិចទៅបាទហ្នឹងពេលហ្នឹងដល់ហ្នឹងហើយញោមហ្នឹងដល់វគ្គក្នុងភូមិជុំវិញក្នុងផ្ទះហ្នឹងកវិចកវិលកវិចកវិលមានទៅណាឆ្ងាយហាកវិចកវិលមិនមែននៅតែប៉ុណ្ណឹងទេណាបើអត់តាន់ស្លាប់នៅទៀតបើកន្លងទៅ3 4 5ឆ្នាំទៀតអាកវិចកវិលក្រោយផ្ទះខ្លះក្នុងផ្ទះខ្លះមុខផ្ទះខ្លះគៀនលបងឯនេះឯនោះខ្លះហ្នឹងណាតែទៀតលែងទៀតអាក្នុងផ្ទះក៏លែងសពក្នុងភូមិក៏លែងសពនៅមកកន្លែងណាអស់ហើយអស់កម្មសិទ្ធិក្នុងភូមិកម្មសិទ្ធិមានលើក្រែទេគេបាត់មុខយូរពេកគេមកដល់អើតអើយមិនអាយយាយគេលែងឆ្ងល់រឿងបាត់មុខក្នុងភូមិយាយមិនអាឥឡូវសុខភាពអើអូនអើយឥឡូវចោះទៅណាលែងបាននៅលើក្រែតែក្រោកហីដេកដេកក្រោកក្រោកដេកបាយគេលើកឲ្យចូលទប់ទឹកតគេគ្រាសត់អាត្មាណាបើមានផ្លូវណាកិច្ចបានឬក៏មានវិធីប្រឈប់បានណាអាត្មាអត់ចង់ដល់ដំណាក់កាលនោះមិនសត់ណាញោមដូចនេះដល់ឥឡូវចង់ទៅណាក៏បានព្រេចប្រូចព្រេចប្រូចស្អែកជិះយន្តហោះដើរលេងដល់អាមេរិកទៀតស្អែកឡើងយន្តហោះ តទៅដល់នោះចង់ទៅណាក៏បានដែរអើញាតិញោមនៅនោះស្គាល់ស្ដាប់ធម៌មកប្រគេនចង្ហាន់ទៅនេះទៅនោះហើយបើកឡានខ្លួនឯងបានទៀតអីតើអាមេរិកបើកឡានបានតើអាត្មាបើเขาអត់ហ៊ានបើកខ្លាចងាប់តែ license មាន license បើកឡានទៅស្រុកគេក៏បើយើងវាមិនហ៊ានបើកស្រុកគេលឿនលឿនដែរតែគេមានច្បាប់ជាងយើងគេដឹងច្បាប់ជាងយើងចង់ទៅណាក៏បានទៅរដ្ឋផ្សេងផ្សេងទៀតចង់ជិះយន្តហោះទៅណាក៏បានដែរហើយវាចង់តែអញ្ចឹងរហូតញោមបើប្រៀបធៀបទៅពី5 6ឆ្នាំមុនណាសុខភាពឥឡូវវាយ៉ាប់យ៉ឺនជាងមុនឥឡូវនេះវាស្ពឹកជើងវាឈឺចកេះវាអត់សូវស្រួលខ្លួនវាចេះតែប្រែប្រួលបើកាលពី5 6 7ឆ្នាំមុនថ្ងៃណាក៏ទៅស្រួលដែរបើឆាន់វិញឲ្យតែមានអីឆាន់ដាក់ដឹងតែពីបានឥឡូវអត់ទេហ៊ានដាក់ជ្រុលបន្តិចឡើងជាតិអាស៊ីតជ្រុលបន្តិចជាតិស្ករអញ្ចឹងញោមហើយដល់សម័យណាមួយរួចក្រេះក្រោះក្រេះក្រោះនៅលើក្រែហ្នឹងណាសម័យដល់ពេលហ្នឹងអត់ចង់សោះញោមអើយញោមអត់ចង់អើញោមញោមចង់ហ៎អត់ចង់ហ៎បើមានផ្លូវកិច្ចបានស្មាកិច្ចរួចមុនញោមហ្មងបាទបើមានថ្នាំណាប្រឈប់បានកុំឲ្យចាស់ជាងនឹងឲ្យនៅតែប៉ុណ្ណឹងរហូតទៅចាំដល់ពេលអាយុ99ងាប់ហើយមួយគ្រាប់10000ដុល្លារក៏ទិញដែរបាទលេបមួយគ្រាប់នឹងហើយនៅប៉ុណ្ណឹងរហូតដល់ពេលងាប់ហើយណាហើយបើអត់ងាប់ចង់ឲ្យរស់ទៀតទៀតណែសម័យឃើញអាពេលវេទនាហ្នឹងអត់ចង់ទេណាញោមក៏អត់ចង់ទេតែសួរថាកិច្ចរួចទេអត់រួចទេអញ្ចឹងថ្ងៃហើយយប់យប់ហើយថ្ងៃហ្នឹងណាគឺនាំយើងទៅអញ្ចឹងណាញោមណាបាទមួយទៀតសខ្មៅនេះតំណាងឲ្យអំពើសខ្មៅហ្នឹងណាញោមណាមិញតំណាងឲ្យថ្ងៃហើយយប់ដែលនាំយកនៅអត្តភាពហើយនឹងអាយុជីវិតណាអាយុជីវិតយើងពីមួយឆ្នាំមកមួយឆ្នាំឥឡូវនេះ7ឥឡូវនេះ8ឥឡូវនេះ9ហ្នឹងណាក៏វាឆ្លងកាត់យប់ហើយថ្ងៃហ្នឹងដែរនាំអាយុជីវិតឲ្យបានយើងរាប់បានប៉ុណ្ណេះប៉ុណ្ណេះហ្នឹងណាញោមណាបាទដោយទាយិកាសម្រិទ្ធវឿនគាត់លែងបានឆ្លងថ្ងៃខែឆ្នាំជាមួយយើងហើយលែងបានណាញោមបើបានហើយញាតិញោមបាទអញដល់ម៉ោងឈប់ចប់ហើយប្រទេសកន្លះម៉ោងជាដូចលើសណាបាទបន្តិចទៀតចប់ហ៎មេជាក់ជាក់សតុំសតុំដូចចង់ភ្លេចចាប់ទេម៉ោង3:25នាទីឥឡូវម៉ោង4:10នាទីអញ្ចឹងដល់ម៉ោងនេះខ្មៅហើយសហ្នឹងណាតកតងនឹងអំពើលោកនិយាយពីបុណ្យហើយបាបណាញោមណាពណ៌សតំណាងឲ្យបុណ្យពណ៌ខ្មៅតំណាងឲ្យអីញាតិញោមតំណាងឲ្យបាបអញ្ចឹងញោមស្រឡាញ់ខ្មៅឲ្យក៏ស្រឡាញ់សស្រឡាញ់សព្រោះអីសបុណ្យបាទសហ្នឹងតំណាងឲ្យបុណ្យដែលយើងគួរក៏បីប្រព្រឹត្តព្រោះអាយុជីវិតក្តីអត្តភាពរបស់យើងក្តីមិនតាំងនៅយូរអង្វែងឡើយអញ្ចឹងនេះមុនពេលដេកដួលមុនពេលអស់ជីវិតទៅណាយើងត្រូវខំប្រឹងកសាងសន្សំបុណ្យឲ្យបានច្រើនហើយលះបាបឲ្យផុតស្រឡះពីខ្លួនឈប់ប្រព្រឹត្តធ្វើអំពើល្អដើម្បីអីដើម្បីបានជាទីពឹងនៅកំណើតថ្មីទៀតក្រៅពីបុណ្យណាអត់មានអីជាទីពឹងទេស្ដាប់បានទេញាតិញោមហើយអ្វីដែលទៅជាមួយយើងបានណាមានបាបផងមានបុណ្យផងប៉ុន្តែបាបនាំទុកដល់យើងទៅកើតអបាយភូមិហើយបុណ្យនាំយើងទៅកើតក្នុងសុគតិភពផលហុចមកជាសេចក្តីសុខក្នុងកំណើតដែលយើងកើតហើយអញ្ចឹងទៅ ព្រះដ៏មានពភាកជាអង្គម្ចាស់នៃយើងព្រះអង្គសម្ដែងថា មានតែបុណ្យទេដែលជាទីពឹងបាបមិនមែនជាទីពឹងទេណាញោមបើបាបហ្នឹងជាទីញ៉ាំងយើងឲ្យដល់នៅសេចក្តីទុក្ខចឹងបុណ្យនាំយើងឲ្យបានសុខបុណ្យហ្នឹងហើយជាទីពឹងទៅលោកឲ្យខិតខំសន្សំបុណ្យសន្សំកុសលឲ្យបានច្រើនមុនពេលដែលរូបកាយនេះដេកដួលមុនពេលដែលជីវិតនេះត្រូវអស់សូមអនុមោទនា។